កាសយល់ដឹងពីទីផ្សារមូលបត្រនៅកម្ពុជាការគៀកគរមូលធនរបស់ក្រុមហ៊ុនម្ចាស់ក្រុមហ៊ុនកំពុងបង្ហាញពីភាពរីកចម្រើននៃអាជីវកម្មរបស់ខ្លួនក្រុមហ៊ុនត្រូវការពង្រីកអាជីវកម្មដើម្បីឆ្លើយតបទៅនឹងតម្រូវការអតិថិជនប៉ុន្តែបញ្ហាសំខាន់នោះគឺការស្វែងរកមូលធនតើគាត់ត្រូវស្វែងរកមូលធនទាំងនោះដោយរបៀបណាគាត់អាចធ្វើការខ្ចីលុយពីធនាគារឬបោះផ្សាយលក់ភាគហ៊ុនជាសាធារណៈប៉ុន្តែជំរឿនដ៏ល្អមួយសម្រាប់ក្រុមហ៊ុនគឺការចុះបញ្ជីក្នុងទីផ្សារមូលបត្រដើម្បីទទួលបានដើមទុនតាមតម្រូវការដើម្បីឲ្យក្រុមហ៊ុនអាចចូលទីផ្សារមូលបត្របានគាត់ត្រូវស្វែងរកក្រុមហ៊ុនធានាទិញមូលបត្រដែលយើងហៅថា Underwriter Underwriter មានមុខងារសំខាន់ៗដូចជា 1. ជួយរៀបចំដំណើរការបោះផ្សាយលក់មូលបត្រជាសាធារណៈ 2. ជួយរៀបចំឯកសារពាក់ព័ន្ធនានាសម្រាប់ការបោះផ្សាយរួមជាមួយនឹងយន្តការកំណត់ថ្លៃយន្តការបរិវិសកម្មជាដើម 3. ជួយរៀបចំការចុះបញ្ជីលក់មូលបត្រជាសាធារណៈនៅផ្សារមូលបត្រកម្ពុជាបន្ទាប់ពីការបោះផ្សាយរួចរាល់ក្រុមហ៊ុនក៏អាចលក់មូលបត្រឲ្យទៅសាធារណជនបានអ្នកពេលដែលក្រុមហ៊ុនទទួលបានមូលធនហើយក្រុមហ៊ុនក៏អាចមានលទ្ធភាពគ្រប់គ្រាន់ក្នុងការពង្រីកអាជីវកម្មរបស់ខ្លួនបន្ថែមអត្ថប្រយោជន៍នៃការចុះបញ្ជីលក់ភាគហ៊ុនជាសាធារណៈការទទួលមូលធនបន្ថែមដែលមិនមែនជាបំណុលគេឈ្មោះកាន់តែល្បីតាមរយៈការចូលទីផ្សារមូលបត្រពង្រឹងអភិបាលកិច្ចសាជីវកម្មនិងទទួលបានការលើកទឹកចិត្តផ្នែកពន្ធដារពីរាជរដ្ឋាភិបាលចំនួនបុគ្គលិកដែលមានសមត្ថភាពកើនឡើងអាជីវកម្មក៏កាន់តែរីកចម្រើនរីឯចំនួនក្រុមហ៊ុនក៏កាន់តែកើនឡើងរៀបរៀងនិងផលិតដោយផ្សារមូលបត្រកម្ពុជាកម្ពុជា
សាគឺរ៉ែមផងរឹងមាំសម្រាប់ប្រជាជាតិជាក្តីសង្ឃឹមស្នាមញញឹមដ៏ប្រពៃសម្រាប់កម្ពុជាមកចូលបាយថ្មីប្រកបដោយប្រសិទ្ធភាពនិងកិត្តិយសនិងភាពកសាងមាគ៌ាសម្រាប់អនាគតឲ្យក្លាយជាមហាវិថីហេរ៉ាយពលធំសម្រាប់កម្ពុជាសាគ្រឿនហេរ៉ាញ់វោធោថ្មីប្រកបដោយទំនើបកម្មដ៏សែនប្រពៃការបំលែងសញ្ជ័យធនឲ្យក្លាយជាការវិនិយោគប្រកបដោយចរន្តភីរួមចំណែកលើកស្ទួយសន្តិកម្មណាត់បាទសូមគោរពជំរាបសួរអាយដមលោកជំទាវលោកលោកស្រីដែលកំពុងតាមដានកម្មវិធី35នាទីអំពីអាជីវកម្មដែលផ្សាយចេញពីផ្សារមូលបត្រកម្ពុជាបាទអញ្ចឹងកម្មវិធី35នាទីអំពីអាជីវកម្មគឺជាវេទិកាមួយដែលផ្តល់ឱកាសឲ្យម្ចាស់អាជីវកម្មដែលមានគំនិតច្នៃប្រឌិតដែលមានតួនាទីគួរឲ្យចាប់អារម្មណ៍ធំនៅក្នុងសង្គមនៅក្នុងសេដ្ឋកិច្ចអីផ្សេងផ្សេងហើយថ្ងៃនេះយើងមានកិត្តិយសដោយបានស្វាគមន៍លោកតារាដែលជាស្ថាបនិកនៃណាទុកអង្គណែនាំខ្លួនឯងណាអញ្ចឹងកាហ្វេហ្នឹងនេះបាទអញ្ចឹងថ្ងៃនេះយើងមានកិត្តិយសដោយបានស្វាគមន៍លោកដែលជាណែតំណាង brand ក្នុងស្រុកមួយដែលខ្ញុំជានិច្ចកាលតែងតែព្យាយាមជួយគាំទ្រ brand ក្នុងស្រុករបស់យើងឲ្យមានភាពប្រកួតប្រជែងខ្ញុំតែងតែលើកទឹកចិត្តឲ្យមានគំនិតអាជីវកម្មថ្មីថ្មីច្នៃប្រឌិតអីផ្សេងៗបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលច្រើនបាទសូមអញ្ជើញលោកតារាជួយណែនាំខ្លួនបន្តិចទៅហើយអាចជាមានជាអត់ដូចជាអត់មានបទបង្ហាញមានអីទេប៉ុន្តែអាចចែករំលែកជាគំនិតផ្សេងៗដែលថាតើទី1 Mr. Brew នឹងជាអ្វីបាទតើ Mr. Brew នឹងវាសិចស៊ីកន្លែងណាបាទបាទអរគុណអញ្ចឹងជឿបាទជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទឌួងតារាហើយក៏ជំរាបសួរបងអាដាមបាទដែលបានផ្ដល់ឱកាសឲ្យខ្ញុំបាទបានមកអង្គុយនៅទីនេះហើយក៏បានលើកស្ទួយដល់យីហោកូនខ្មែរដែលបង្កើតដោយកូនខ្មែរបាទពិតជាមានកិត្តិយសមែនតើបាទខ្ញុំបាទគឺជាស្ថាបនិកនិងគឺជានាយកប្រតិបត្តិរបស់ហាងកាហ្វេ Mr. Brew Coffee ដែលក្រុមហ៊ុនមេយើងឈ្មោះថា Mr. Brew Coffee Co Ltd ដែលបានចុះបញ្ជីតាំងពីឆ្នាំ2018អូខេប៉ុន្តែអាជីវកម្មគឺចាប់ផ្ដើមនៅឆ្នាំ2016អូខេដោយសារតែប្រវត្តិអាជីវកម្មរបស់យើងនោះយើងចាប់ផ្ដើមដំបូងគឺជាហាងកាហ្វេកូនឡានតូចមួយគឺយើងបកកកើតពីកូនឡានតូចមួយចាប់ផ្ដើមពីកូនឡានតូចមួយកូនឡានតូចមួយលក់នៅតាមចិញ្ចើមផ្លូវទេនៅ2016នៅលើផ្លូវនរោត្តមហើយនៅពេលនោះគោលដៅសំខាន់របស់ហាងកាហ្វេ Mr. Brew គឺយើងចង់ធ្វើយ៉ាងណាលក់កាហ្វេក្នុងតម្លៃសមរម្យមួយទៅកាន់បងប្អូនដែលគាត់ជាអ្នកដែលបម្រើការងារវិស័យឯកជនឬក៏ការងារវិស័យរដ្ឋដែលគាត់ត្រូវការកាហ្វេញ៉ាំរាល់ថ្ងៃជាមួយនឹងតម្លៃសមរម្យអញ្ចឹងយើងឃើញទីផ្សារកាហ្វេពេលនោះគឺមានកំណើនល្អមែនទែនហើយក៏យើងពិតជាបានផ្ដល់គុណភាពល្អនិងតម្លៃល្អធ្វើឲ្យអតិថិជនជាច្រើនក៏បានគាំទ្រក៏បានច
ឆ្លងកាត់ពីមួយឆ្នាំទៅមួយឆ្នាំរហូតទៅដល់យើងអាចកកើតជាសាខាជាហាងធំធំបានក៏ដោយសារតែគុណភាពរបស់យើងក៏មានអ្នកវិនិយោគគាត់ចាប់អារម្មណ៍ចូលរួមបាទវិនិយោគទុនក៏បានបើកសាខាជាហាងធំធំយើងក៏លេងលក់កាហ្វេនៅលើឡានមកយើងបង្កើតជា operation ជាហាងធំធំតែម្ដងបាទនេះគឺជាប្រវត្តិទ្រុះទ្រុះរបស់ហាងកាហ្វេ Mr. Brew អូខេចឹងគួរចាប់អារម្មណ៍ដែលបានផ្លាស់ចេញមកពីឡានហើយឡើងមកនៅចូលហាងចូលអាគារទៅទៅបាទបាទអឺនោះអាចមានអីអាចចែកម្លេះបន្តបាទតើប៉ុតMr. Brew ពេលដែលយើងចាប់ដើមចុះបញ្ជីដោយសារតែពេលហ្នឹងយើងមានអ្នកវិនិយោគជាច្រើនក៏គាត់បានចាប់អារម្មណ៍ដែរពេលនោះយើងមានអ្នកវិនិយោគដែលគាត់បាទទិញពីហ៊ុនរបស់យើងដើម្បីគាត់ចូលរួមក្នុងការបើកអាជីវកម្មឲ្យធំជាស្តង់ដារកាន់តែច្បាស់លាស់ហើយបន្តមកទៀតក៏មានអតិជនជាច្រើនដែលជាអ្នកវិនិយោគគាត់ចាប់អារម្មណ៍ចង់ទិញ franchise ជាទូទៅការលក់ franchise មិនមែនមានតែ Mr. Brew យីហោខ្មែរគាត់មានយីហោផ្សេងៗក៏គាត់ធ្វើបានល្អដូចគ្នាបាទគាត់ធ្វើបានល្អមែនតើហើយយើងពេលនោះយើងក៏មិនទាន់បានចុះបញ្ជីត្រឹមត្រូវហើយយើងពិតជាទទួលស្គាល់ថាការធ្វើចំនួនតែស្របច្បាប់គឺយូរអង្វែងហើយវាជាតម្រូវដែលយើងត្រូវតែធ្វើដាច់ខាតក្នុងកាតព្វកិច្ចនៅពេលនេះយើងក៏ចាប់ផ្ដើមវិវត្តបាទទៅជាក្រុមហ៊ុនបានចុះបញ្ជីហើយយើងក៏ចាប់ផ្ដើមផ្ដល់សិទ្ធិលក់អាជីវកម្មបន្តទៀតទៅឲ្យអ្នកដែលគាត់ចង់វិនិយោគហើយយើងក៏បានកកើតសាខាចំនួនជាច្រើនគួរសមដែរបាទបាទប៉ុន្តែដោយសារតែស្ថានភាពកូវីដចូលមកបន្តិចក៏ធ្វើឲ្យយើងទន់បន្តិចប៉ុន្តែយើងនៅតែអាចទប់លំនឹងបានមូលហេតុដែលយើងអាចទប់លំនឹងបានទីមួយដោយសារយើងមានក្រុមការងារល្អដែលគាត់ស្ម័គ្រស្ម័គ្រធ្វើការជាមួយយើងនៅតែតាំងចិត្តបម្រើសេវាកម្មនិងគុណភាពល្អទៅកាន់អតិថិជនរឿងដែលសំខាន់ដោយសារតែយើងមានអតិថិជនដែលគេហៅថាម៉ួយបាទគឺគាត់អត់ទៅណាចោលយើងទេទោះបីជាក្នុងស្ថានភាពបែបណាក៏ដោយគឺគាត់នៅតែគ្រប់គ្រងយីហោមួយហ្នឹងព្រោះទី1គាត់ឲ្យតម្លៃទៅលើយីហោកូនខ្មែរបាទទី2គាត់ពេញចិត្តទៅលើគុណភាពរបស់ពួកយើងដែលបានផ្ដល់ជូនអញ្ចឹងយើងនៅតែបន្តអាជីវកម្មមកទល់សប្ដាហ៍ថ្ងៃអូខេហើយសប្ដាហ៍ថ្ងៃនេះអាជីវកម្មយើងគឺដូចជាមិនមានបញ្ហាដូចពីមុនទៅទេអាចថាយើងចាប់ដើមមានស្ថិរភាពបណ្ដាបណ្ដាហើយយើងនឹងសង្ឃឹមថានឹងរកឱកាសថ្មីថ្មីបន្ថែមទៀតដើម្បីពង្រីកសាខាបន្ថែមដើម្បីបម្រើជូនអតិថិជនឲ្យបានច្រើនជាងមុនអូខេអញ្ចឹងនឹងជាប្រវត្តិត្រួសត្រាសដែលសម្រាប់ខ្ញុំវាបង្ហាញឲ្យឃើញនៅភាពតាក់ទាញក៏ដូចជាភាពរឹងមាំរបស់អាជីវកម្មមួយនេះពិតមែនជាមានការធ្លាក់ចុះរៀងបន្តិចក្នុងឡុងពេលកូវីដប៉ុន្តែ Mr. Brew នៅតែអាចបន្តវត្តមានរបស់ខ្លួនបានហើយគិតត្រឹមថ្ងៃនេះតើមានចំនួនប្រមាណសាខាដែរនៅម្ដុំណាខ្លះដែរបាទសប្ដាហ៍ថ្ងៃនេះគឺយើងមាន3ទីតាំងបាទយើងមាននៅក្នុងភ្នំពេញ2មាននៅទល់មុខនៅផ្លូវនរោត្តមខាងរោត្តម1បាទហើយយើងមាននៅពេញហូតបឹងស្នោពេញហូតបឹងស្នោហើយយើងមាននៅសាខាបន្ទាយមានជ័យបន្ទាយមានជ័យអូតើវាឆ្ងាយបន្តិចបាទបាទអូខេបាទអញ្ចឹងហ្នឹងហើយបាទឈោមើលទៅលើនៃលក្ខណៈរបស់អាជីវកម្មរបស់លោកតើលោកគិតថាតើអ្វីដែលជាកត្តាសំខាន់ជាងគេដែលធ្វើឲ្យ Mr. Brew អាចឆ្លងដំណាក់កាល COVID បានហើយពិតមែនតើមានការរាំងថយកម្លាំងបន្តិចប៉ុន្តែនៅអាចបន្តជាមួយនឹង3សាខានេះហើយតើបានរៀនសូត្រពីអ្វីខ្លះបានរៀនសូត្រពីអ្វីខ្លះពី COVID បាទអ្វីដែលសំខាន់ដែលធ្វើឲ្យពួកយើងនៅអាចទប់ទល់បាននិងចាប់ដើមងើបមកវិញក្នុងស្ថានភាពដែលលំបាកពីព្រោះវាមិនមែនតែពួកយើងទេគឺមានអាជីវកម្មជាច្រើនដែលគាត់ជួបប្រទះបាទខ្ញុំអាចចូលជើងបានគឺមានរឿងមួយដែលសំខាន់បំផុតគឺគុណភាពហឹម
ើយើងនិយាយពីគុណភាពប្រហែលជាគ្រប់គ្នាភាគច្រើនគិតលើតែផលិតផលតែមួយមុខទេបាទតែគុណភាពកន្លែងនេះគឺយើងសំដៅទៅលើទាំងផលិតផលទាំងសេវាកម្មបាទប្រកបណាផលិតផលដែលយើងផ្ដល់ជូនអតិថិជនគឺយើងរើសតែរបស់ដែលល្អទេព្រោះយើងដឹងថាគ្រប់គ្នាចង់ល្អចង់ស្អាតត្រូវការឆ្ងាញ់អញ្ចឹងយើងផ្ដល់តែរបស់ដែលល្អមានគុណភាពជូនអតិថិជនពេលនោះហើយដែលធ្វើអតិថិជនគាត់នៅបន្តស្មោះស្ម័គ្រមកយើងគឺគាត់មិនបោះយើងបោះបង់យើងទៅណាទេបាទអាហ្នឹងអ្វីដែលយើងអាចឈរជើងបានអ្វីដែលខ្ញុំរៀនសូត្រពីកូវីដនៅពេលនោះគឺមានរឿងមួយបាទជាទូទៅខ្ញុំជឿថាប្រហែលជាមិនមែនតែខ្ញុំទេគ្រប់គ្នាដែលអាចថាក្នុងពីជំហានពីធម្មតាមកប្រសាឡើងមិនថាជោគជ័យទេប៉ុន្តែពេលខ្លះក៏យើងអាចថាផ្លេចខ្លួនខ្លះដែរផ្លេចខ្លួនខ្លះដែរឧទាហរណ៍ថាពាក់ព័ន្ធជាមួយនឹងការចំណាយការវិនិយោគលឿនពេកបាទហើយពេលខ្លះវាចៃដន្យដូចរឿងខ្លះយើងអត់អាចរំពឹងទុកមុនដែរបាទពេលហ្នឹងយើងអត់អាចរំពឹងទុកមុនដែរវាវិបត្តិសកលហើយអញ្ចឹងក៏វាមកក្នុងពេលហ្នឹងដែលពេលយើងចាប់ដើមពង្រីកបញ្ហានឹងចូលមកយើងក៏ទប់អត់ចង់ជាប់ពេលហ្នឹងអញ្ចឹងមានន័យថាអ្វីដែលខ្ញុំគួររៀនសូត្រគឺទី1យើងត្រូវមើលឲ្យបានវែងឆ្ងាយហើយយើងត្រូវរំពឹងថាតើវិបត្តិសកលអាចមានកត្តាអីខ្លះបាទកត្តាជំងឺបើយើងមើលមែនទែនកូវីដមិនមែនជាជំងឺទី1ទេដែលរាតត្បាតបាទតើហើយគឺមានតាំងពីជំងឺសាតាំងពីឆ្នាំ2000ជាងឆ្នាំមុនទៀតមានទាំងអស់ប៉ុន្តែយើងភាគច្រើនយើងអាចបានគិតពីចំណុចហ្នឹងថាវដ្តនៃជំងឺហ្នឹងប្រហែលឆ្នាំវាអាចនឹងកើតឡើងម្ដងហើយតើពេលដែលវាកើតឡើងវាអាចនឹងប៉ះពាល់ក្នុងកម្រិតណាពេលខ្លះយើងតែងតែគិតថាប្រទេសយើងនៅឆ្ងាយពីគេប្រហែលជាមិនអីប៉ុន្តែកូវីដនេះគឺលើកទី1ហើយការលើកមុនខ្ញុំបាន notice ជំងឺសាបាទប៉ុន្តែគិតថាវាមិនអីទេមែនតែនឹងមិនសូវជាបាទមិនធ្ងន់ធ្ងរទេតែពេលលើកនេះគឺធ្ងន់ធ្ងរតែម្ដងអញ្ចឹងអ្វីដែលខ្ញុំគួរតែរៀនសូត្រលើកក្រោយគឺត្រូវប្រយ័ត្នហើយមើលឲ្យគ្រប់ជ្រុងមើលឲ្យគ្រប់ជ្រុងបន្តិចថាកត្តាបញ្ហាសកលកត្តាសង្គ្រាមបាទកត្តាសេដ្ឋកិច្ចកត្តាជំងឺសតអាចប៉ះពាល់កត្តាធម្មជាតិយើងត្រូវមើលទាំងអស់ដើម្បីការពារដែរអាជីវកម្មយើងតូចទេវាមិនអាចថាធ្ងន់ធ្ងរដោយក្រុមហ៊ុនធំៗទេប៉ុន្តែយ៉ាងហោចចង់មិនចង់វាត្រូវតែសាយអេហ្វិកប៉ះពាល់ដល់យើងខ្លះដែរអូខេបាទបាទហ្នឹងហើយចឹងជាផ្នែកកំណត់មួយដែលល្អសម្រាប់ម្ចាស់អាជីវកម្មណាចឹងត្រូវចាំថានៅក្នុងវិស័យស្អីក៏ដោយអត់មានអីកានឡើងរហូតទេបាទត្រឹមត្រូវសេដ្ឋកិច្ចក៏ដោយអាជីវកម្មក៏ដោយអាចណាត្របក៏ដោយឬក៏ជំងឺលោកអីក៏ដោយគឺមានការវិវត្តឡើងចុះឡើងចុះអញ្ចឹងជាប្រចាំអ្វីដែលធ្វើឲ្យវិស័យមួយកើននិងបង្កជាលក្ខខណ្ឌដើម្បីឲ្យវាធ្លាក់ចុះនៅពេលណាមួយនាពេលអនាគតបាទអញ្ចឹងសេដ្ឋកិច្ចជាទូទៅបាទខ្ញុំជាមានអតីតអ្នកសេដ្ឋកិច្ចរៀនខាងសេដ្ឋកិច្ចស្រាវជ្រាវចំខាងសេដ្ឋកិច្ចអញ្ចឹងសេដ្ឋកិច្ចមានការវិវត្តជាមានការវិវត្តជាវិវត្តជាវដ្តរបស់វា cycle របស់វាយើងហៅថា business cycle អញ្ចឹង economic cycle ហ្នឹងអញ្ចឹងមានការវិវត្តរបស់វាដែលមកវត្តវាវាឡើងចុះហើយទៅដល់ឡើងវិញនឹងម្ដុំជា10ឆ្នាំឬ10ឆ្នាំជាងចន្លោះពី7ឆ្នាំទៅ10ទៅ12 13ឆ្នាំអញ្ចឹងទៅអញ្ចឹងហ្នឹងគឺជាវត្តរបស់វាអញ្ចឹងវាត្រូវតែឡើងចុះអញ្ចឹងត្រឹមត្រូវហើយក៏មករអ៊ូថាអើយសេដ្ឋកិច្ចឆ្នាំនេះធ្លាក់ចុះឆ្នាំក្រោយធ្លាក់ឆ្នាំមុនធ្លាក់ចុះអីមិនអានឹងជារឿងធម្មតារបស់វាទេអញ្ចឹងអ្នកដែលអីពេលរអ៊ូប៉ុន្តែទៅអ្នកដែលមិនបានមើលឃើញអស់ហ្នឹងមិនបានត្រៀមខ្លួនគឺដួលហ្នឹងគឺអ្នកដែលមិនបានឃើញវាហ្នឹងអត់បានត្រៀមខ្លួនទេទៅចាំវិស័យស្អីក៏ដោយគឺដឹងថាមានការឡើងនឹងធ្លាក់ចុះបើមិនធ្លាក់ចុះទេវាអត់ការឡើងរួចទេអាចប្រើភាសានឹងតែម្ដងគឺលក្ខខណ្ឌនៃការធ្លាក់ចុះនោះ
វានឹងបង្កជាកថាផ្សេងផ្សេងដើម្បីឲ្យវាឡើងវិញបាទអាចឡើងខ្លាំងជាងមុនទៀតបាទវាមិនអញ្ចឹងអញ្ចឹងអ្នកម្ចាស់អាជីវកម្មដែលប្រកែគឺអ្នកគឺមើលឃើញអានឹងឲ្យជាឱកាសច្រើនជាងវិបត្តិត្រឹមត្រូវវិបត្តិនឹងបង្កើតជាឱកាសបង្កើតជាឱកាសតាមវិធីណាឧទាហរណ៍មើលសម្រាប់លោកឱកាសសម្រាប់ចុងក្រោយនេះគឺឱកាសអីឱកាសនៅពេលនេះមែនតើនៅខ្ញុំអាចមានឱកាសក្នុងអាចយកទីផ្សារបានបន្ថែមបាទបាទមូលហេតុដែលខ្ញុំអាចមើលឃើញថាជាឱកាសយកទីផ្សារទី1ស្របពេលដែលចាប់ដើមពេល Covid មកគឺអាជីវកម្មរបស់មួយចំនួនក៏សោកស្ដាយដែរមានអាជីវកម្មខ្លះក៏របានប្រាក់អញ្ចឹងចំនួនទីតាំងបើយើងនិយាយពីទីតាំងល្អៗគឺទំនេរទំនេរហើយឃើញទេទំនេរសំខាន់បើយើងនិយាយរឿងថាអប៉ះពាល់តិចថាអាចថាមានដៃគូយើងខ្លះក៏គាត់ខ្សែធនទៅវិញទៅបាទអញ្ចឹងទី1ឱកាសយើងគឺបានបន្ថយដៃគូអនុបត្តិការរកស៊ីដែលមានការប្រកួតប្រជែងវាគេផុតទេហ្នឹងអាហ្នឹងធម្មតាទេបាទរឿងទី2តម្លៃក្នុងការជួលទីតាំងពីមុនគឺថ្លៃមែនតើថោកជាងមុនឥឡូវគឺថោកស្ទឹងតែ 50% វ៉ាអញ្ចឹងមានន័យថាវាជាការយកទីតាំងបានល្អហើយតម្លៃធូរបុគ្គលិកបុគ្គលិកអត់ដល់ពេលបុគ្គលិកវិញបាទហើយបើពាក់ព័ន្ធនឹងបុគ្គលិកឥឡូវនេះគឺតម្លៃពលកម្មគឺស្រួលរាល់បាទដោយសារពួកគាត់គឺតម្រូវការការងារបាទបាទអញ្ចឹងមានន័យថានេះគឺជាឱកាសហើយចូលថាអតិថិជនបាត់បង់ទេអតិថិជនអត់ទេគឺពួកគាត់នៅតែតម្រូវការរបស់ទាំងអស់នឹងដល់ដែរពីព្រោះយើងមើលទៅតម្រូវការញ៉ាំបាទហូបអីហ្នឹងគឺត្រូវការរាល់ថ្ងៃដែលมันអាចខ្វះបានបាទខ្ញុំញ៉ាំកាហ្វេរងឯងអត់ដែរឃើញញៀនទេញ៉ាំរាល់ថ្ងៃអត់អត់បានគាត់ទៅព្រឹកឡើងនេះម៉ោង9ដល់ម៉ោង8ម៉ោង9មិនទាន់បានដាក់បានមកកៅទេដូចជាខ្វះវិញយ៉ាងបាទអញ្ចឹងពិតអញ្ចឹងការតម្រូវការវានៅនឹងនៅនឹងគាត់តែជួងកៅគេកាត់បន្ថយពី2កៅមកនៅមកកៅឬក៏អីឬក៏ថយអីតិចតួចអាហ្នឹងយើងទៅនៅក្នុងទីផ្សារនេះអាដាមខ្ញុំនៅតែយល់ថានៅតែមានតម្រូវការហើយវាធម្មតាទេនៅពេលដែលគ្រប់គ្នាចាប់ដើមលោកនិយាយថាសេដ្ឋកិច្ចចាប់ដើមធ្លាក់ចុះពីម្នាក់អញ្ចឹងម្នាក់ទៀតលឺនឹងនិយាយទៅម្នាក់ទៀតក្នុងករណីដែលគាត់មិនបានរកកម្រៃបានល្អដូចមុនគាត់នឹងលោតទៀតអញ្ចឹងវានឹងទៅលោតគ្នាអញ្ចឹងវាធ្វើឲ្យពេលខ្លះខ្ញុំគួរទទួលស្គាល់ថាសេដ្ឋកិច្ចមិនមែនប្រទេសយើងទេប្រទេសណាក៏ដោយវាមាន up and down ដោយអាដាមមានប្រសាសន៍អញ្ចឹងគឺវាមាន life cycle របស់វាប៉ុន្តែសំខាន់គឺយើងដែលជាម្ចាស់អាជីវកម្មឬក៏យើងជាប្រជាពលរដ្ឋយើងគួរគិតថាជាជាងយើងលោតើយើងអាចធ្វើឲ្យបានឲ្យប្រសើរវិញចាប់ដើមពីយើងខ្លួនឯងហើយខ្ញុំមើលទៅយើងមើលមនុស្សនៅតែចរាចរបើពាក្យថាសេដ្ឋកិច្ចធ្លាក់ខ្លាំងហ្មងបើជាមនុស្សគ្រប់គ្នានាំតែគេងផ្ទះហើយអត់ធ្វើអីទេប៉ុន្តែមនុស្សនៅតែចរាចរទៅទៅការស្ទះចរាចរបាទនៅតែស្ទះចរាចរទៅបំពេញការងារធម្មតាបាទអញ្ចឹងខ្ញុំយល់ថាដូចជាមិនមានអីធ្ងន់ធ្ងរទេប៉ុន្តែសំខាន់ថាខ្ល้ายតែយើងនៅស្ថានភាពហ្នឹងតែយើងអាចមើលឃើញអ្វីជាឱកាសដូចអាដាមបានមានប្រសាសន៍អញ្ចឹងអញ្ចឹងខ្ញុំនៅយល់ថាទីផ្សារមាននៅតែមានតម្រូវការគ្រាន់ថាតម្រូវការខ្លះនៅតែចាំបាច់គ្រាន់ថាតម្រូវការមួយចំនួនវាបន្ថយខ្លះប៉ុណ្ណឹងឯងបាទហើយអ្វីដែលត្រូវការមួយទៀតគឺភាពច្នៃប្រឌិតមិនចឹងត្រូវកាហ្វេវាអត់ដូចគ្នាទេកាហ្វេកាលពី10ឆ្នាំមុនផ្សេងកាលពី20ឆ្នាំមុនវាផ្សេងវាអត់ដូចគ្នាទាំងស្រុងទេមិនចឹងកាហ្វេដដែលប៉ុន្តែធៀបផ្សំប៉ុន្តែការច្នៃប្រឌិតប៉ុន្តែការផ្ដល់សេវាឯផ្សេងគឺខុសគ្នាកាលពី20ឆ្នាំមុនវាអត់មានកាហ្វេអញ្ចឹងញ៉ាំទេមានតែក៏មានគាត់ឆុងអាដាក់ស្បៃបាទហ្នឹងអាកាហ្វេស្បៃហ្នឹងចឹងអានោះជាការវិវត្តមួយបើដល់រងហើយបើលក់អាកាហ្វេស្បៃនឹងទៀតគឺលក់អត់ដាច់ទេមិនចឹងបាទអញ្ចឹងវាមិនចឹងថាអានោះក៏ជាការវិវត្តនៃសម័យកាលនៃចំណងចំណូលចិត្តប៉ុន្តែក្លឹមរបស់វានៅនឹងក្លឹមរបស់វានៅនឹងមានតែកើនឡើងមនុស្សកាន់តែច្រើន
ជីវភាពកាន់តែខ្ពស់បាទអញ្ចឹងចំណាយកាន់តែច្រើនគាត់តែផលិតផលបើសិនជាអត់ចេះកែច្នៃផលិតផលអានឹងគឺមានតែទៅហើយត្រឹមត្រូវអានអត់ចេះកែច្នៃផលិតផលហើយអត់អាចត្រៀមខ្លួនបានឆ្លងកាត់ដំណាក់កាលពិបាកឬខ្ញុំមករយៈចុងក្រោយខ្ញុំអាសាប្រើពាក្យណែអត់ចេះធ្វើអង្កែបក្រាំងក្នុងរដូវរដូវប្រាំងណាពេលអត់ទឹកអត់ភ្លៀងនឹងអ្នកអង្កែបខ្លះវាស្លាប់បាទអង្កែបខ្លះវាអាចរកបានដោយសារវាចេះធ្វើអង្កែបក្រាំងវាចេះធ្វើរូងវាធ្វើឲ្យមានសំឡេងមានអីផ្សេងផ្សេងក្នុងនាមជាម្ចាស់ជីវកម្មគួររៀនសូត្រពីនឹងរៀនសូត្រពីនឹងអញ្ចឹងខ្ញុំគិតថាអ្នកដែលអាចឆ្លងកាត់ដំណាក់កាលយ៉ាប់ចាប់ជាងបានគឺសុទ្ធតែអ្នកអាចចេះធ្វើអង្កែបក្រាំងបានឆ្លងកាត់ខែប្រាំងជួបការខែប្រាំងខ្លះខ្លីឆ្នាំខ្លះខ្លីឆ្នាំខ្លះរៀងវែងហើយខ្ញុំជាភាសាឆ្នាំទៅមផុតនេះរៀងវែងបន្តិចបើប៉ិតក៏មានការចូលរួមចំណាយពីរដ្ឋាភិបាលដែរខ្ញុំហ៊ាននិយាយចឹងថាការតស៊ូក្នុងសម័យកាលកូវីដនេះប្រកបណាស់ពីក្រមការងាររបស់យើងខ្ញុំហើយពីអតិជនដែលគ្រប់គ្រងប៉ុន្តែប៉ិតជាការចូលរួមចំណែកដល់ធម៌រដ្ឋាភិបាលបាទហើយបានខ្ញុំហ៊ាននិយាយបែបហ្នឹងនៅពេលនោះរដ្ឋាភិបាលគាត់បានបន្ធូរបន្ថយពន្ធហើយជួយសម្រាលដល់ពួកយើងច្រើនមែនទែនពេលនោះនិយាយតាមត្រង់យើងជាក្រុមហ៊ុនដែលបោះចុះបញ្ជីបងពន្ធត្រឹមត្រូវចង់មិនចង់យើងត្រូវតែទទួលកាតព្វកិច្ចប៉ុន្តែនៅពេលដែលចាប់ដើមកូវីដមករដ្ឋាភិបាលក៏ចេញសេចក្តីប្រកាសពាក់ព័ន្ធជាមួយនឹងអាជីវកម្មដោយពួកយើងគឺកាត់មានការបន្ធូរបន្ថយអីខ្លះកាលនោះគឺកូវីដកាលនោះពទុបថយអត់យកពុនប្រហែលខែដល់ពេលជាងពួកយើងធូរស្បើយធូរស្បើយច្រើនមែនតើអញ្ចឹងក៏វាជាបច្ច័យមួយជួយមួយផ្នែកដែលធ្វើឲ្យយើងអាចទប់ទល់បានហើយបើសិនជាពេលនោះរដ្ឋាភិបាលគាត់នៅបន្តយកពុនធម្មតាប្រកបណាយើងវាត្រូវស្លាប់បាត់ហើយបាទស្លាប់បាត់ហើយទៅបង់ពុនប៉ុន្តែដល់ពេលគាត់បានពទុបថយពុនដូចជាបាន6ខែខ្ញុំចាំបានធូរច្រើនមែនតើហ្មងហើយខ្លះឆ្នាំក៏សំឡាងទៀតដែលម្ចាស់ទីតាំងគាត់យកយល់ទៀតក៏ជួយសម្រួលទៀតអញ្ចឹងចូលរួមចំណែកបន្តិចគឺយើងរស់ទាំងអស់គ្នាបាទតែទោះបីយ៉ាងណាខ្ញុំមើលឃើញទីផ្សារកាហ្វេមិនមែនតែយាហោមីស្ទ័រប្រូទេខ្ញុំពិតជាសប្បាយចិត្តគាត់មានយាហោផ្សេងផ្សេងដែលបើកឡើងដល់កូនខ្មែរបាទហើយពួកគាត់គាត់នៅតែបន្តស្មារតីជាមួយខ្ញុំដូចគ្នាមកទល់សម័យនេះគឺគាត់អត់មានតណាទេមានយាហោ2 3ទៀតដែលអាយុកាលជាមួយខ្ញុំនឹងប្រដំប្រសងនេះច្បាស់ឆ្នាំបាទហើយខ្ញុំសរសើរមែនតើហើយយើងអត់និយាយថា brand ធំៗទេយើងនិយាយថា brand ផាក់ផាយគ្នាហើយខ្ញុំសប្បាយចិត្តណាស់ហើយពេលដែលយើងមានធនធានល្អបែបហ្នឹងទី1យើងជួយលើកស្ទួយរបស់ខ្មែរយើងហើយប្រជាជនយើងគ្រប់គ្រងច្រើនទី2វាអាចនិយាយបានថាមួយរយៈធំចុងក្រោយនេះខ្ញុំជឿថាអាដាមប៉ៃជាមិនសូវឃើញយីហោបោះទេច្រើនទេពីមុនសបោយីហោបោះទេណាខ្ញុំអាចនិយាយថា10ឆ្នាំជាងមុនសបោយីហោកាហ្វេបោះទេច្រើនអូខេតែឥឡូវគឺមានតិចដោយសារហេតុអីដោយសារតែយកខ្មែរយើងល្អជាងមុនការប្រកួតប្រជែងគឺការច្នៃប្រឌិតដោយអារ៉ាមមានប្រសាទម្នាក់ម្នាក់ខំប្រឹងច្នៃប្រឌិតដើម្បីធ្វើម៉េចឲ្យបំពេញតម្រូវទីផ្សារតម្រូវការទីផ្សារបានទី2ខ្ញុំឃើញថាប្រជាជនខ្មែរយើងគាត់ពិតជាមានចំណេះដឹងនិងយល់ដឹងខ្ពស់មែនទែនហើយអ្វីដែលសំខាន់គឺគាត់ជាតិនិយមស្រឡាញ់តែរបស់ជាតិតែឡូវចូលចិត្តហូបរបស់ខ្មែរខ្លួនឯងពីព្រោះពីមុនអាចថាយើងពិបាកបន្ទោសគេដែរថាចង់ឲ្យគេគ្រប់គ្រងដោយសារតែយើងអត់មានគុណភាពតែឥឡូវម្នាក់ៗប្រឹងមានគុណភាពល្អអញ្ចឹងគាត់ងាកមកគ្រប់គ្រងអានឹងជាសញ្ញាល្អមែនទែនហើយខ្ញុំជឿថាទៅមុខប្រកបណាស់យាហោខ្មែរយើងនឹងកាន់តែងើបទៅនឹងអាចទៅដល់ទីផ្សារក្រៅប្រទេសទៀតក៏ថាបានបាទបាទខ្ញុំគិតថាអាចទៅរួចខ្ញុំគិតថាតាអាចទៅរួចអឺអញ្ចឹងសរុបមកវិញអញ្ចឹងយើងឃើញថាដើម្បីឲ្យអាជីវកម្មមួយអាចមានស្ថិរភាពអាចមាននិរន្តរភាពវាត្រូវការកត្តាជាច្រើនបាទត្រឹមតែកត្តាភាពឆ្នៃប្រឌិតរបស់អាជីវកម្មផ្ទាល់របស់តាក់ដឹកនាំក្នុងការឈ្មោះឈ្មោលក្នុងការ
បាទពេលពិបាកទៅអីទៅចេះរោដំណោះស្រាយរោអីផ្សេងផ្សេងអញ្ចឹងជួបបញ្ហាយើងអាចដោះបានបាទអាចអាស្រ័យនឹងស្ថានភាពសេដ្ឋកិច្ចស្ថានភាពយើងហៅថាពាក្យម៉ាក្រូស្ថានភាពម៉ាក្រូសេដ្ឋកិច្ចស្ថានភាពទូទៅរបស់ប្រទេសរបស់ពិភពលោករបស់អីអាចអាស្រ័យទៅនឹងកត្តាផ្សេងផ្សេងការប្រកួតប្រជែងផ្សេងផ្សេងអាចអាស្រ័យជាមួយមិញលោកបានលើកឡើងអំពីការចូលរួមរបស់រដ្ឋាភិបាលបាទបាទទៅវាទៅការរួមផ្សំទាំងអស់ទាំងទើបអាជីវកម្មមានការរីកចម្រើនឬក៏បើពេលដែលជួបការលំបាកវាអាចឆ្លងកាត់ការលំបាកអីបានឆ្លងកាត់ការលំបាកបានអញ្ចឹងវាត្រូវការរួមផ្សំទាំងអស់ខ្វះមួយណាក៏វាអាចប្រឈមនឹងបញ្ហាដែរមិនអញ្ចឹងអាចប្រឈមនឹងបញ្ហាដែរបាទអសំណួរសំណួររបស់ខ្ញុំបន្ទាប់សំណួររបស់ខ្ញុំបន្ទាប់សម្រាប់ខ្ញុំខ្ញុំជាអ្នកបាទខ្ញុំខ្ញុំដឹកនាំសាមូលបត្រនឹងតាំងពីដំបូងទីមកដែលយើងបង្កើតឡើងតាំងពីឆ្នាំ2012បាទដាក់ដំណើរមានដាក់ដំណើរការតាំងពីឆ្នាំ2012អញ្ចឹងបេសកកម្មដែលរដ្ឋាភិបាលបានផ្ដល់មកផ្សារមូលបត្រកម្ពុជាដែលជាសាធារណៈសាធារណៈឬក៏ជាភាសាសាមញ្ញហៅថាក្រុមហ៊ុនរដ្ឋមួយចុះអញ្ចឹងគឺជួយគ្រប់គ្រងដល់វិស័យឯកជនជួយគ្រប់គ្រងដល់វិស័យឯកជនជួយគ្រប់គ្រងតាមវិធីណាវិធីទី1សំខាន់ជាងគេគឺរឿងលុយរឿងលុយអញ្ចឹងបង្កើតផ្សារហ៊ុនមកគឺចង់ឲ្យម្ចាស់អាជីវកម្មដែលល្អល្អដែលមានសក្តានុពលអាចមកគៀងគោទុនបានបាទការគៀងគោទុននឹងគឺអាចគៀងគោទុននៅដំណាក់កាលចុងក្រោយដែលយើងហៅថា IPO អានឹងដំណាក់កាលគោះជួងលក់ភាគហ៊ុនជាសាធារណៈដែលចាប់ដើមឃើញកសែតអ៊ីទសេអីញឹកញាប់ហ្នឹងអានកសែតអានេះកន្លែងទំព័រសេដ្ឋកិច្ចឬទំព័រមុខអីតែមានសរសេរជាញឹកញាប់ក្រុមហ៊ុននេះក្រុមហ៊ុននោះអីតែកានឡើងថយចុះអីនឹងជាទូទៅក្រុមហ៊ុនទាំងអស់ហ្នឹងភាគច្រើនគឺជាក្រុមហ៊ុនដែលចុះបញ្ជីក្នុងផ្សារហ៊ុនបាទចុះបញ្ជីក្នុងផ្សារហ៊ុនប៉ុន្តែមុននឹងចូលផ្សារហ៊ុនហ្នឹងក៏វាមានលទ្ធភាពក្នុងការគៀងគោទុនដែរគៀងគោទុនដែរបើសិនជាអាជីវកម្មរបស់យើងមានស្តង់ដាបាទនឹងមានភាពខ្ញុំហៅថាសិចស៊ីមានភាពសិចស៊ីអញ្ចឹងមានភាពសិចស៊ីហ្នឹងមិនមែនមានន័យថាម្ចាស់អាជីវកម្មហ្នឹងគាត់ដើរស្រាតអីទេបាទអញ្ចឹងមានន័យថាអាជីវកម្មហ្នឹងវាតាក់ទាញសម្រាប់ការវិនិយោគអាជីវកម្មហ្នឹងតាក់ទាញសម្រាប់ការវិនិយោគយ៉ាងម៉េចមានន័យថាបើសិនជាអ្នកវិនិយោគគេយកលុយមកដាក់ជាមួយនឹងម្ចាស់អាជីវកម្មគឺអាចទទួលបានសវត្ថភាពលុយរបស់គេហើយនឹងរំពឹងថាមានកំណើនខ្ពស់បាទរំពឹងថាមានកំណើនខ្ពស់ដាក់លុយ100អាចប្រហែលឆ្នាំក្រោយមកវាអាចទៅ1000 10000 100000 1000000អីចឹងទៅបាទហើយកម្មរបស់ផ្សារមូលបត្រជួយគ្រប់គ្រងដល់ម្ចាស់អាជីវកម្មដើម្បីពង្រីកសក្តានុពលអាជីវកម្មឲ្យអស់លទ្ធភាពមិនថាកន្លងមកម្ចាស់អាជីវកម្មខ្លះមិនស្គាល់ម្ចាស់អាជីវកម្មខ្លះស្គាល់ប៉ុន្តែអត់ហ៊ានបាទឯងទូចពេកចូលមិនបានទេមើលទៅអានឹងតក្រុមហ៊ុនយកអីបានចូលបានអ្នកខ្លះទៀតស្គាល់ដែរប៉ុន្តែគាត់នៅមានផ្នត់គំនិតរៀងបុរាណបន្តិចគាត់តែប្រើពាក្យថាម៉េចគាត់ថាអាជីវកម្មរបស់គាត់ល្អហើយរាល់ថ្ងៃគាត់រកបានចំណេញបានចំណូលបានចំណេញច្រើនហើយរឿងអីដែលគាត់ត្រូវទៅចែកនំប្រើភាសានឹងធៀងចែកនំរបស់គាត់កំពុងបង្កើតនំបានហើយរឿងអីដែលគាត់ចែកនំរបស់គាត់ជាមួយនឹងអ្នកដតីបាទត្រឹមត្រូវនេះគឺជាកំហុសធំដែលកន្លងមកយើងឃើញចាស់អាជីវកម្មជាផ្សេងក្មេងៗមួយចំនួនដែលខ្ញុំកោតសរសើរដែលមានអាជីវកម្មមួយចំនួនល្អចាប់ដើមដំបូងហើយក្រោយមកស្ទើរចុះឬបាត់ខ្លួនទៅវិញបាត់
ដោយសារតែគាត់មានអាផ្នែកគំនិតនេះមួយដែលថាគាត់ល្អហើយគាត់គាត់បង្កើតនំមួយបានហើយគាត់អាចចង់ចែកជាមួយអ្នកដទៃគាត់ភ្លេចគិតថាពេលដែលអ្នកដទៃមកចូលរួមជាមួយគាត់អាចធ្វើនំនឹងធំជាងមុនចែកគេអស់មួយចំណិតតូចហើយនៅសល់ច្រើនជាងមុនទៅទៀតនោះគឺជាអ្វីដែលម្ចាស់អាជីវកម្មជោគជ័យនៅបរទេសធំធំយកដែលយើងឃើញទាំងអស់អត់មានអ្នកណាអាយរីចម្រើនបានលឿនដល់ពឹងផ្សារហ៊ុនទេត្រឹមត្រូវផ្សារហ៊ុនមួយផ្សារហ៊ុននឹង IPO នឹងឬក៏មុននឹងក៏យើងរាប់ថាចូលទៅក្នុងផ្នែកនៃការគៀងគោទុនទៅក្នុងផ្នែកនៃទីផ្សារមូលបត្រដែរអញ្ចឹងបានខ្ញុំតែលើកទឹកចិត្តថាធ្វើជាម្ចាស់ជីវកម្មត្រូវចេះប្រើលុយរបស់អ្នកដទៃលុយរបស់អ្នកដទៃគឺលុយមកពីការគៀងគោទុនលុយមកពីការគៀងគោទុនទៅខ្ចីលុយពីធនាគារក៏បានដែរប៉ុន្តែវាមានហានិភ័យຕ້ອງថាជីវកម្មនឹងមិនស្រួលអត់មានលទ្ធភាពសងឬក៏ត្រូវបង់ការប្រាក់គេរហូតអ្វីដែលសំខាន់យើងត្រូវការទ្របដាក់ប្រចាំបាទត្រូវការទ្របប្រចាំឯផ្សេងទៀតមិនដែលគៀងគោទុនជាទូទៅអត់មានស្អីប្រចាំទេបាទហើយរូស៊ីចិនអត់ចំណេញរូស៊ីខាតក៏អត់ត្រូវសងអីគេដែរឲ្យតែយើងរូស៊ីត្រឹមត្រូវឲ្យតែយើងច្បាស់លាស់ចំណេញដឹងចំណេញខាតដឹងខាតបាទចឹងអានឹងគឺជាអ្វីដែលខ្ញុំតែងលើកទៅចិត្តអនចាជីវកម្មរបស់យើងរៀនសូត្រហើយអាជីវកម្មអីក៏ដោយមិនចាំបាច់ទៅបច្ចេកវិទ្យាទេនៅសុកគេយើងឃើញក្រុមហ៊ុនយកនឹងសិតតែខាងបច្ចេកវិទ្យាទាំងអស់អញ្ចឹងពួកយើងគិតថាឯងតតរស៊ីខាងបច្ចេកវិទ្យាបានទៅឯងគៀងគោទុនបានទៅឯងខ្លាយទៅជាក្រុមហ៊ុនយកក្រុមហ៊ុនតម្លៃពាន់លាននេះបានខ្ញុំកន្លងមកឆ្លាប់ធ្វើបាត់បង្ហាញខ្ញុំទីអាជីវកម្មមួយចំនួនដែលមិនចាំបាច់បច្ចេកវិទ្យាក៏អាចមានតម្លៃរយលានពាន់លានបានដែរអញ្ចឹងថ្លក់ដូចជាមានក្រុមហ៊ុនខាងភោជនីយដ្ឋានក្រុមហ៊ុនហាងកាហ្វេនេះទៀតណាហាងកាហ្វេ brand មួយរបស់ចិនជួយប្រម៉ូតឲ្យចោះនៅខ្មែរយើងអត់មាននេះមានលក្ខណៈ coffee ហ្នឹងក៏ឃើញនៅចំនួនខ្លាំងខ្លាំងពួកកសិករហើយក៏ប្រហែលថ្ងៃមុនក្នុង page របស់ខ្ញុំខ្ញុំ share ពីហាងនំមួយនៅអាមេរិកនៅ New York ក្នុងមួយម៉ោងហ្នឹងក៏ឃើញថាមានការរីកចម្រើនខ្លាំងគួរឲ្យកោតសរសើរអញ្ចឹងឃើញអាជីវកម្មមិនចាំបាច់តើបច្ចេកវិទ្យាបានរីកចម្រើនបានលឿនទេគេអាចមានអាជីវកម្មមួយដែលមានតម្លៃរយលានបានបាទដោយចេះប្រើលុយរបស់អ្នកដទៃបាទមិនមែនតែមុននឹងអាចប្រើលុយរបស់អ្នកដទៃបានតើតែអាជីវកម្មរបស់យើងខ្លួនឯងនឹងវាស្តង់ដានិងសិចស៊ីស្តង់ដានិងសិចស៊ីណាអញ្ចឹង SP សອບអញ្ចឹងតើតែដំណាក់កាលនឹងហើយតើទៅដំណាក់កាលនឹងហើយទៅយើងសំជាជីវកម្មប៉ុន្មានមុនពេលដែលបានខ្លាយទៅជាក្រុមហ៊ុនដែលមានតម្លៃរយលានពាន់លាននឹងរៀងហត់បន្តិចយើងទៅហត់បន្តិចអាចហត់ខ្លាំងហ្មងទៅសួរនៅ Bill Gates Mark Zuckerberg ទៅសួរពីមួយតើ Elon Musk ហ្នឹងទៅហត់ប៉ុណ្ណាអាចហត់ខ្លាំងប៉ុន្តែគេមានជំរើសគេអ្នកខ្លះគេហត់ខ្លាំងបន្តហត់ខ្លាំងយូរប៉ុន្តែអ្នកខ្លះទៀតក៏គាត់ហត់ខ្លាំងបានឆ្នាំ2 3ឆ្នាំ4 5ឆ្នាំ10ឆ្នាំពួកថតដូចចេកមកបាទគាត់ exit បាត់គាត់ exit បាត់អញ្ចឹងសល់លុយរយលានពាន់លានទៀតនឹងគាត់ទៅធ្វើគម្រោងមនុស្សធម៌អីដើរលេងជួយសង្គមជួយពិភពលោកជួយអីនឹងផ្សេងបាត់ឃើញអញ្ចឹងខ្ញុំលើកទឹកចិត្តអនចាជីវកម្មនៅកម្ពុជាយើងមានហិយតាបន្តិចដោយមានហិយតានឹងជួយកលែងខ្លាំងអត់ត្រូវការបន្ថយលុយខ្លួនឯងឯងពេកទេហើយទៅមានអញ្ចឹងណាទៅធ្វើការអវងបានអាជីវកម្មតម្លៃរយលានពាន់លានបន្តមកសម្រាប់បាទខ្ញុំពីមុនការចាប់អាជីវកម្មកាហ្វេហ្នឹង
យើងបើកតូចប៉ុន្តែក្តីសម័យធំអញ្ចឹងបានយើងអាចទាញរហូតពីកូនឡានតូចមួយទៅជាមានដៃគូក៏ចូលរួមវិនិយោគបើកសាខាធំជាមួយយើងពិតជាបំពេញក្តីសម័យហើយក៏ធ្លាប់មានក្តីសម័យមួយទៀតដែលធំមែនតើហ្នឹងធ្លាប់មានកូនចិត្តមួយតើធ្វើម៉េចរុញច្រានយាហោខ្មែរទៅ IPO ធ្លាប់បានគិតរឿងហ្នឹងកាលមុនកូវីដហើយផ្នែកមួយកំណត់ជំហានទីគាត់ថាអេដូចអាដាមមានប្រសាសន៍មួយហ្នឹងថាទេចង់ទៅ IPO ផ្នែកក្រុមហ៊ុនកាហ្វេក្រុមហ៊ុនតូចពេកបែរជាមិនស័ក្តិសមទៅដឹងពីព្រោះយើងឃើញក្រុមហ៊ុនមានតែក្រុមហ៊ុនធំធំទេដែលគាត់អាចចូល IPO បានដល់ពេលយើងមើលមកខ្លួនឯងថាគិតថាបែរជាតូចពេកអាយុកាលជីវកម្មវាខ្លីពេកបែរជាមិនទាន់ស័ក្តិសមមិនទាន់រួចរាល់អូខេប៉ុន្តែពេលខ្លះភ្លេចសួរខ្លួនឯងថាទេហេតុតែក៏យើងមិនព្រមស័ក្តិលបងគិតមិនសិនមើលបាទអញ្ចឹងដល់ពេលអាដាមមានប្រសាសន៍បែរមានធ្វើខ្ញុំមានអារម្មណ៍ភ្ញាក់ខ្លួនដែរថាអ្វីដែលខ្ញុំបានគិតគួរតែស័ក្តិលបងសិនដែរតែយើងអាចធ្វើបែបណាដើម្បីអាចរុញច្រានទៅ IPO ឲ្យទៀតប៉ិតគោលដៅដែលយើងចង់ទៅ IPO ហ្នឹងគឺយើងពិតជាត្រូវការទុនពីព្រោះយើងមិនអាចមានធនធានគ្រប់គ្រាន់ណាដើម្បីទៅបរិយអាជីវកម្មពេញតម្រូវការនៅក្នុងទីផ្សារបានទេយើងពិតជាត្រូវការទុនមែនតើដើម្បីជំរុញអាជីវកម្មឲ្យដើរទៅមុខលឿនហើយបើករណីនិយាយមកជ្រុងទៀតថាអ្នកខ្លះគាត់ជោគជ័យក្នុងផ្នែកមួយហ្នឹងមិនខុសទេប៉ុន្តែនៅពេលដែលគាត់ផ្លេចខ្លួនគាត់មិនបានពង្រីកខ្លួនឲ្យបានលឿនបើសិនជាមានដៃគូចូលមកប្រកាសណាគឺគាត់ຕົកមួយគេចត់ទេបាទហើយគោលដៅរបស់ខ្ញុំគឺខ្ញុំពិតជាត្រូវការទុនដើម្បីពង្រីកនិងពង្រឹងបន្ថែមទៀតទៅកាន់អតិថិជនហើយយើងត្រូវការទីចំណាយទីផ្សារធំជាងមុនហើយរាល់ថ្ងៃនេះមីស្ទ័រប្រូពិតជាត្រូវការអ្នកវិនិយោគចូលរួមមែនតើបាទដើម្បីពង្រីកខ្លួនឲ្យបានធំដើម្បីក្តោបយកចំណាយទីផ្សារណាមួយបាទបាទហ្នឹងហើយគាត់តែនិយាយរឿងនៃត្រូវការទុនហ្នឹងតិចស្អីនេះចេញពីនេះទៅទៅ post Facebook ហ្នឹងប្រាប់ថាអូខ្ញុំលក់ភាគហ៊ុននេះប៉ុន្មានអាហ្នឹងខុសច្បាប់ហ្នឹងអាហ្នឹងអត់ត្រូវទេអត់ត្រូវទេបាទត្រូវទេបាទយើងធ្វើការគាត់បើកចិត្តទៅបាទបើកចិត្តអញ្ចឹងទៅហើយមានអ្នកខ្លះគាត់ត្រៀមខ្លួនវិនិយោគជាលក្ខណៈឯកជនជាលក្ខណៈឯកជនមុនចូលផ្សារហ៊ុនតើវិនិយោគវិនិយោគបែបឯកជនអញ្ចឹងក្នុងចំណោមមិត្តភ័ក្ដិ2-3នាក់ដូចសប្ដាហ៍ថ្ងៃនេះយើងមានមិត្តភ័ក្ដិ2នាក់ដែលគាត់ចូលរួមជាមួយហ្នឹងហើយសកម្មហើយខ្ញុំសង្ឃឹមថាទៅមុខទៅយើងនឹងអាចជំរុញហាងកាហ្វេ Mr. Brew ឲ្យចូល IPO បានសម្រេចអូខេបាទហើយយើងនឹងអាចគិតកងនៅវិនិយោគបានពេលយើងចូល IPO ហើយហ្នឹងហើយបាទអូខេហើយអញ្ចឹងណែរបៀបអញ្ចឹងហើយកងអ្នកខ្លះសួរថាតើក្រុមហ៊ុនប្រមាណដែលអាចចូលផ្សារហ៊ុនបានក្រុមហ៊ុនធំប៉ុណ្ណាទើបអាចចូលផ្សារហ៊ុនបានអញ្ចឹងផ្សារហ៊ុនរបស់យើងបែងចែកជា2មានផ្នែកមួយសម្រាប់ផ្សារធំយើងហៅថាផ្សារគោល main board ហើយនឹងផ្នែកមួយទៀតសម្រាប់ក្រុមហ៊ុនយើងតូចនិងមធ្យមគឺយើងហៅថាផ្សារកំណើន growth board អញ្ចឹងសម្រាប់ផ្សារកំណើនក្រុមហ៊ុនមួយត្រូវការមានដំទុនយើងហៅ total equity shareholder equity នឹងសរុបទាំងអស់តា500,000ដុល្លារទេរាប់ទាំងភាគហ៊ុនដែលបានលក់ពេល IPO នឹងផងបាទអញ្ចឹងអត់ប៉ុន្មានទេអញ្ចឹងឧទាហរណ៍បច្ចុប្បន្ននេះក្រុមហ៊ុនរបស់យើងឲ្យតែវាមានភាពតាក់ទាញយ៉ាងខ្លាំងហើយមានដំទុនត្រឹម100,000ដុល្លារឧទាហរណ៍ដែលបានចូលបញ្ជីឲ្យបានដាក់ចូលក្នុងក្រុមហ៊ុនហើយតបមកលក់ភាគហ៊ុនទៀតថាលក់ភាគហ៊ុន IPO នឹងថែម400,000ដុល្លារទៀតគ្រប់500,000ដុល្លារគឺបំពេញលក្ខខណ្ឌដំទុននឹងបានហើយហើយលក្ខខណ្ឌចំណេញទៀតអាចឆ្នាំត្រូវការប្រាក់ចំណេញមួយឆ្នាំចុងក្រោយនឹងហើយចំណេញតតាក៏បានដែរអូអានដែរឲ្យតែអាចបង្ហាញឲ្យឃើញថាអាជីវកម្មនេះកំពុងតែមានកំណើនបាទអូខេអញ្ចឹងมันខ្វះទេនេះចង់វិនិយោគជាមួយអូខេអញ្ចឹងឃើញ
លក្ខណៈប៉ុណ្ណឹងសឹងតែ Mr. Brew ក្បែរក្បែរហ្នឹងហើយមើលទៅបាទមិនអញ្ចឹងហើយហើយណែបាទអាចតោះតោះអាចបង្ហាញបានថាអាជីវកម្មយើងកំពុងមានកំណើនមានស្ថិរភាពមានស្តង់ដារខ្ពស់មានអីហ្នឹងទៅគឺអាចចូលក្នុងផ្សារហ៊ុនបានហើយអញ្ចឹងក្រុមហ៊ុនច្រើនណាស់នៅកម្ពុជាដែលអាចមានលទ្ធភាពដែលអាចមានលទ្ធភាពចូលក្នុងផ្សារហ៊ុនបានយើងត្រូវការបាទត្រូវការនៃការបញ្ញាចិត្តពីព្រោះការចូលក្នុងផ្សារហ៊ុនវាពិតមែនតែលក្ខខណ្ឌឃើញអាលក្ខខណ្ឌដំបូងនឹងវាងាយស្រួលប៉ុន្តែឆ្លងកាត់ទ្រាំចូលដល់ខាងក្នុងវាមានលក្ខខណ្ឌអាបំពេញលក្ខខណ្ឌឯកសារលក្ខខណ្ឌនីតិវិធីលក្ខខណ្ឌអីនឹងដែលតម្រូវឲ្យក្រុមហ៊ុនយើងមានសង្ដាខ្ពស់តែមានបាទពីព្រោះអីព្រោះអីមិនអាចចិត្តអានឹងទៅដូចទៅខ្ចីលុយពីខ្ចីលុយពីគេដោយអត់មានអីយកប្រចាំឯងយកគេឈ្មោះទៅប្រចាំហ្នឹងណាយើងធ្វើអញ្ចឹងដើម្បីការពារទៅនៅវិនិយោគបាទអញ្ចឹងហ្នឹងហើយអញ្ចឹងកន្លងមកតែមានបញ្ហាមានអីមួយចំនួនរឿងបោកប្រាស់រឿងអីនៅពាក់ព័ន្ធភាហ៊ុននេះប៉ុន្តែសត្វនៅក្រៅផ្សារហ៊ុនទាំងអស់តែក្រុមហ៊ុនដែលចូលផ្សារហ៊ុនហើយគិតមកដល់ថ្ងៃនេះយើងមានប្រវត្តិ12ឆ្នាំហើយមិនដែលមានបញ្ហាអីទេយ៉ាងពីព្រោះនីតិវិធីរបស់យើងវាមានច្រើនមានផ្នែកមួយផ្នែកជាច្រើនជួយមើលក្រុមហ៊ុនជួយមើលអីទាំងអញ្ចឹងក្រុមហ៊ុនដែលចូលមកដល់តែគោះជួងពើងហើយគឺស្តង់ដារខ្ពស់ហើយស្តង់ដារខ្ពស់ហើយមានស្តង់ដារខ្ពស់មានន័យថាអត់មានបញ្ហាមានន័យថាមិនអាចខ្សែធនទេអញ្ចឹងវាថាវាមិនងាយមិនងាយពីព្រោះមានមុនមកដល់ហ្នឹងគឺបានមានអ្នកជួយមើលច្រើនណាស់ជួយមើលច្រើនណាស់រាប់រយអ្នករងត្រង់មកដល់ហ្នឹងបាទវាអញ្ចឹងបាទមានសំណួរពីណែប្រិយមិត្តផងយើងមួយចំនួនប្រិយមិត្តផងយើងមួយចំនួនអញ្ចឹងមានប្រិយមិត្តផងយើងម្នាក់គាត់សួរថាតើ Mr. Brew មានគោលដៅនិងគោលការណ៍យ៉ាងដូចម្ដេចសម្រាប់ត្រៀមស្វាគមន៍ចំពោះការកើនឡើងសេដ្ឋកិច្ចឡើងវិញតើអ្វីជាគុណតម្លៃស្នូលរបស់យីហោកូនខ្មែរមួយនេះបាទសូមអរគុណមែនទែនដែលបងប្អូនបានសួរសំណួរដែលខ្លឹមបាទសម្រាប់ខ្ញុំផ្ទាល់អ្វីដែលរូបកំពុងតែត្រៀមខ្លួននោះគឺយើងកំពុងតែសម្លឹងមើលឱកាសទីផ្សារបន្ថែមពីព្រោះខ្ញុំនៅតែយល់ឃើញថាតម្រូវការនៅតែបន្តមានពីមួយថ្ងៃទៅថ្ងៃគឺបច្ចុប្បន្នឡើងបាទអញ្ចឹងយើងកំពុងតែសម្លឹងមើលកន្លែងណាដែលជាឱកាសដើម្បីយើងយកទីផ្សារបាទហើយក្រៅពីហ្នឹងអ្វីដែលជាតម្លៃស្នូលរបស់យើងនោះគឺយើងនៅតែបន្តបេសកកម្មគឺផ្ដល់គុណភាពដែលល្អជាមួយនឹងតម្លៃសមរម្យពីព្រោះយើងដឹងថាប្រជាជនយើងជាច្រើនគាត់ពិតជាត្រូវការកាហ្វេមិនអាចខ្វះបានទេអញ្ចឹងបើយើងដឹងពេលខ្លះក្នុងនាមជាអ្នកដែល supply អ្នកប្រគល់គង់បើយើងដឹងថាគេត្រូវការហើយអត់មិនបានហើយបើយើងតម្លើងថ្លៃដល់គ្នាពិបាកក្នុងការទទួលយកបានអានឹងដូចយើងអត់ជួយគេទេពីព្រោះការលក់គេជួយតែយើងយើងត្រូវតែជួយផ្ដល់ផលិតផលនឹងតម្លៃសមរម្យឲ្យគេដែរអញ្ចឹងតម្លៃស្នូលយើងគឺគុណភាពនិងតម្លៃជាចម្បងតែម្ដងបាទហើយខ្ញុំសង្ឃឹមថាអតិជននឹងគាត់នឹងបន្តគាំទ្របន្ថែមទៀតហើយដើម្បីយើងជំរុញក្នុងការអាចមានឱកាសទៅបំរើគាត់តាមទីតាំងផ្សេងផ្សេងអូខេបាទអូខេនឹងមានសំណួរមួយទៀតមានសំណួរមួយទៀតពីប្រិយមិត្តរបស់យើងដែរអញ្ចឹងគាត់សួរថាតើហាងកាហ្វេយីហោ Mr. Brew នឹងមានបើកទទួលលក់នៅ franchise នៅពេលណាបាទបាទអរគុណសំណួរនេះតាមពិតយើងបានផ្ដល់សធុរកិច្ចនឹងទៅកាន់ញូជាច្រើនទៅហើយបាទបាទមិនមែនតែឡូវទេតាំងពីឆ្នាំ2019បាទពីព្រោះដោយសារតែយើងឃើញថាពេលដែលខ្ញុំចាប់ផ្ដើមផ្ដល់សិទ្ធធុរកិច្ចហ្នឹងគេថាធុរកិច្ច franchise ដោយសារតែមានបងប្អូនមួយចំនួនគាត់ឆ្លាញ់ផ្នែកវិស័យកាហ្វេនិងភោជនីយដ្ឋានប៉ុន្តែគាត់អត់មានលទ្ធភាពគ្រប់គ្រាន់ក្នុងការធ្វើទេមិនមានថាលទ្ធភាពយើងអត់និយាយថាទុនទេទុនគាត់មានហើយប៉ុន្តែអត់លទ្ធភាពពាក់ព័ន្ធជាមួយនឹងគំនិតច្នៃប្រឌិតក្នុងការបង្កើតថ្មីអញ្ចឹងគាត់ក៏ចាប់ផ្ដើមទៅគឺ
អត់យល់គាត់ធ្វើទៅគាត់ខាត10អ្នកខាតទាំង10អ្នកឧទាហរណ៍មិនថាចូលរួមជាមួយយើងចំណេញណាបាទខ្ញុំអត់មានន័យបែបហ្នឹងទេប៉ុន្តែគាត់ថាចូលរួមជាមួយយើងជាអ្នកដែលមនុស្សគេថាក្រុមមួយដែលមានជំនាញច្បាស់លាស់ដែលអាចជួយគាត់បានអញ្ចឹងមានន័យថាយើងក៏ឃើញរូបភាពបែបហ្នឹងយើងក៏សម្រេចចិត្តថាយើងផ្ដល់សិទ្ធិធុរកិច្ចយ៉ាងហោចយើងអាចផ្ដល់គុណភាពផលិតផលស្តង់ដារឲ្យគាត់បានរៀនសូត្រដើម្បីគាត់អាចយកទៅបង្កើតអាជីវកម្មបន្តបាទជាជាងគាត់បើខ្លួនឯងនៅពេលដែលគាត់អត់ដែលមានបទពិសោធន៍តែម្ដងអញ្ចឹងតួនាទីពួកយើងគឺយើងជាអ្នកផ្ដល់ប្រឹក្សាយោបល់ណែនាំគាត់ក្នុងការផ្ដល់ផលិតកាហ្វេឲ្យមានស្តង់ដារជូនអតិថិជនទៅអញ្ចឹងក៏យើងសម្រេចចិត្តលក់ franchise យូរហើយមិនទៅតែឡូវទេបាទបាទហ្នឹងហើយបង្ការប្រើប្រាស់ franchise ហាងគួរតែលើកទឹកចិត្ត franchise ក្នុងស្រុករបស់យើងដើម្បីជួយគ្រប់គ្រងសេដ្ឋកិច្ចក្នុងស្រុកហើយវាមានប្រយោជន៍ដូចលោកតារាមានជំនាញជួននៅខាងដើមមិញអញ្ចឹងឧទាហរណ៍ខ្ញុំត្រូវទៅប្រទីមានជ័យអញ្ចឹងអូថ្ងៃនេះមិនទាន់បានកាហ្វេអញ្ចឹងបើឃើញមានផ្លាកថា Mr. Brew ហ្នឹងអូអាចទុកចិត្តបានមែនទេកាហ្វេនឹងដែរចេះកន្លងមកធ្លាប់មានល្បីកាហ្វេណែថ្ម7កាហ្វេអីផ្សេងផ្សេងខ្ញុំដឹងមិនមកអញ្ចឹងបើមានឃើញ Mr. Brew មួយអញ្ចឹងវាការទុកចិត្តវាមានកម្រិតមួយណានោះហើយប៉ុន្តែជាក់ស្ដែងអាស្រ័យទៅនឹងម្ចាស់អាជីវកម្មអ្នកដែលទទួលសិទ្ធម្នាក់ហ្នឹងគាត់ច្នៃប្រឌិតគាត់ប្រឹងប្រែងបន្ថែមទៀតអញ្ចឹងបាទប៉ុន្តែការទិញ franchise នឹងទទួលបាននៅចំណេះដឹងមូលដ្ឋានមួយចំនួនបាទចំណេះដឹងមូលដ្ឋានមួយចំនួនមានការប្របដាលមានការជា brand យឺអីនឹងមានការទទួលស្គាល់អីនឹងអីដល់កម្រិតមួយហើយប៉ុន្តែអ្នកដែលទទួលសិទ្ធិហ្នឹងគាត់តលតែឈ្មោះឈ្មោះបន្ថែមដែរបាទត្រឹមត្រូវពួកពេលខ្លះបើពឹងថាំងឲ្យតើយាហោមួយទៅបីជាយាហោហ្នឹងលំដាប់ណាក៏ដោយបើសិនជាអ្នកដឹកនាំគាត់មិនយកចិត្តដាក់នៅតាមមិនទៅមុខដែរបាទវាទៀមទាឲ្យម្ចាស់អាជីវកម្មតែគាត់យកសិទ្ធិធុរកិច្ចហ្នឹងគាត់ត្រូវយកចិត្តទុកដាក់ដែរជួនកាលឧទាហរណ៍ថាកាហ្វេមួយកែវហ្នឹងយើងធ្វើស្តង់ដារមកល្អហើយតែនៅពេលដែលគាត់អត់បានយកចិត្តដាក់គុណភាពគឺធ្លាក់ចុះទៅតាមហ្នឹងសេវាកម្មធ្លាក់ចុះទៅតាមហ្នឹងបាទបាទអាហ្នឹងក៏ជាបញ្ហាចម្បងបាទទៅវល់កាហ្វេវល់ស្ករវល់អីទៅដោះគោអីលឹះតន្តិចខុសតន្តិចរសជាតិខុសអត់ហើយមិនចឹងត្រឹមត្រូវបាទត្រឹមត្រូវពីព្រោះខ្នាតហ្នឹងវាមិនស្មើពេកណាជួនកាលកំប៉ុងយូកាអីហ្នឹងខុសអត់ហើយបាទអញ្ចឹងខុសស្តង់ដាតុកហ្នឹងមិនសូវបានជូតអីហ្នឹងសត្វអដីហ្នឹងក៏បាត់អតិជនមកដែរភ្ញៀវនឹងមកដល់មិនសូវចេះរាក់ទាក់ទាញចិត្តទាញបេះដូងគេក៏វាខាតអីទៅតាមហ្នឹងដែររឿងក៏បែកកំប៉ុងដែរដែលម្ចាស់ដើម franchise គឺมันអាចទៅធ្វើជំនួសបានមានការងារមួយចំនួនដែលมันអាចធ្វើជំនួសបានជា brand ជា brand recognition ឯក្នុងកម្រិតមួយអាចធ្វើបានប៉ុន្តែលើសពីហ្នឹងគឺពឹងលើខ្លួនឯងបាទពួកម្ចាស់ franchise មិនតែ Mr. Brew ទេ franchise ទៅគ្រប់គ្រងបាទគឺគាត់មាន model standard ឲ្យហើយប៉ុន្តែវាទាមទារឲ្យអ្នកដែលគាត់ដឹកនាំជីវកម្មផ្ទាល់គាត់ត្រូវមើលរឿងផ្សេងបន្ថែមទៀតបាទបាទមិនមែនថាឲ្យតែយក franchise គេទៅនឹងតែជោគជ័យទេអត់ទេគេគាត់តែមាន standard module មួយឲ្យយើង apply សល់ប៉ុន្មានទៀតយើងត្រូវដឹកនាំហើយអ្នកដែលម្ចាស់ franchise គាត់ support ពីក្រោយបាទដូចទៅរៀនអីឧទាហរណ៍ថារៀនហែលទឹកចុះគ្រូហែលទឹកតែមួយប៉ុន្តែមានអ្នកខ្លះខ្លាចទៅជានៅជើងឯងអ្នកខ្លះទៀតអត់ខ្លាចជាជើងឯងហេតុអីវិធីមេរៀនដូចគ្នាប៉ុន្តែមនុស្សខុសគ្នាការប្រឹងប្រែងខុសគ្នារៀនក្នុងថ្នាក់គេថាគ្រូតែមួយប៉ុន្តែអ្នកខ្លះរៀនបានលេខ1អ្នកខ្លះរៀនបានលេខ5លេខ10អីចឹងទៅបាទវាអាចលេខ1ទាំងអស់អញ្ចឹងអញ្ចឹងរបៀបអញ្ចឹងភាពប៉ិនប្រសពរបស់បុគ្គលសំខាន់បាទអញ្ចឹងភាពប៉ិនប្រសពការប្រឹងប្រែងណាអញ្ចឹងដោយសារពេលវេលារបស់យើងតែប៉ិនអស់ហើយបាទបន្ថែមសំណួរមួយចុងក្រោយដែលខ្ញុំគិតថាយុវជនយើងឬក៏អ្នកដែលមានក្តីសម័យក្នុងការធ្វើអាជីវកម្មនឹងតែងតែចោតសួរតែងតែចត់សួរតែងតែចង់លឺគឺរបៀបថាតើលោកមានអីជាការ5ផ្ញើបាទដល់
ណែជាភាសាយុវជនដែលមានក្តីសម័យនេះអឺណែចង់ខ្លាយទៅជាម្ចាស់អាជីវកម្មបាទអឺខ្លាយអាជីវកម្មអីក៏ដោយអាចអាជីវកម្មកាហ្វេកាញ់លោកើតអាចកើត Luckin Coffee អីដែរឬក៏អាជីវកម្ម IT អាជីវកម្មអីហ្នឹងក្រែងកើតទៅជាដូចណែBill Gates ដូច Elon Musk អីចឹងដែរតើលោកមានជាយោបល់មានជាណែការផ្ដាំផ្ញើអីជូនដល់ពួកគាត់បាទបាទបាទអឺនេះគឺជាសំណួរមួយល្អហើយជាការផ្ដាំផ្ញើចុងក្រោយរបស់ខ្ញុំអឺតបទៅខ្ញុំដឹងថាយុវជនជាច្រើនតែងតែមានក្តីសម័យចង់មានអាជីវកម្មខ្លួនឯងដោយសារតែគាត់គិតថាពេលដែលមានអាជីវកម្មខ្លួនឯងគឺ financial freedom ពេលវេលាគាត់ freedom គាត់ឯករាជ្យបាទអឺខ្ញុំមិនលើកទឹកចិត្តទេខ្ញុំមិនលើកទឹកចិត្តឲ្យគាត់ជាយុវជនភ្លាមគាត់ចេញមកធ្វើអាជីវកម្មទេបាទអានេះគាត់នៅជាផ្នែកកំណត់តូចមួយរបស់ខ្ញុំដែលខ្ញុំធ្លាប់បានឆ្លងកាត់ខ្ញុំលើកទឹកចិត្តសូមឲ្យយុវជនជំនាន់ក្រោយបើសិនជារៀនចប់កុំតន់អាគិតពីអាជីវកម្មអីអាចរៀនសូត្រពីអាជីវកម្មបានប៉ុន្តែកុំតន់អាទៅធ្វើអីរៀនគិតរៀនសូត្រប៉ុន្តែទៅរៀនធ្វើការងារគេសិនឆ្លងកាត់បណ្ដោះបណ្ដាលវិជ្ជាជីវៈយកចំណេះដឹងនិងបទពិសោធន៍ឲ្យគ្រប់គ្រាន់សិនពីព្រោះហេតុអីយើងមើលសម័យតែអ្នកខ្លះគាត់បានមានបទពិសោធន៍រាប់ឆ្នាំហើយមិនប្រកាសថាធ្វើអាជីវកម្មទៅជោគជ័យទាំងស្រុងទេវាទាមទាររឿងជាច្រើនទៀតចឹងតម្រាំតែយើងមិនដែលបានឆ្លងកាត់បទពិសោធន៍និងចំណេះដឹងសោះតែយើងទៅធ្វើអាជីវកម្មដោយវិធីណាចឹងខ្ញុំលើកទឹកចិត្តឲ្យទៅរៀនធ្វើការបើថាយើងឧទាហរណ៍ថាមិនតែចាំបាច់វិស័យកាហ្វេឬស្រង់ទេសម្រាប់ដល់បច្ចេកវិទ្យាយើងរៀនចប់ពីសាកលវិទ្យាល័យមហាវិទ្យាល័យមកយើងទៅធ្វើការបម្រើការងារ5ឆ្នាំយ៉ាងហោចយើងដឹងក្តៅដឹងតិចយើងបានរៀនសូត្រច្រើនហើយពេលនេះយើងអាចរៀបចំផែនការអាជីវកម្មរបស់យើងបានកុំឲ្យគេនិយាយថាអូខ្ញុំជាម្ចាស់អាជីវកម្មដែលជោគជ័យចេញមកក្មេងធ្វើអីជោគជ័យលឿនវាជាទូទៅបើសិនជាយើងនិយាយពីច្បាប់ធម្មជាតិមកលឿនទៅវិញក៏លឿនដែរអានឹងជាការពិតវាអាចជោគជ័យដែរប៉ុន្តែអាភិរយជោគជ័យនឹងវាដែលយើងដែលឃើញយើងឃើញនឹងឯងអ្នកដែលជោគជ័យធំធំចាប់ផ្ដើមថ្មីសុទ្ធនឹងឯងគឺ0វា0.001%តែប៉ុន្តែខ្ញុំនិយាយនេះមិនមានន័យថាក៏មានយុវជនមួយចំនួនគាត់ចេញមកគាត់ពិតជាជោគជ័យមែនយើងក៏ទទួលស្គាល់ដែរប៉ុន្តែខ្ញុំជឿថាភាគរយគឺមិនច្រើនទេអញ្ចឹងខ្ញុំធ្លាប់បានជួបច្រើនហើយសំណួរដែលអាដាមបានសួរមកខ្ញុំបាញ់មិញគឺខ្ញុំធ្លាប់ចងកាត់ច្រើនអ្នកហើយដែលសួរអញ្ចឹងខ្ញុំនៅតែរក្សាចំហមួយថាខ្ញុំមិនលើកទឹកចិត្តទាំងស្រុងទេនៅពេលដែលយើងទៅរៀនចប់ហើយចង់ទៅធ្វើអាជីវកម្មភ្លាមភ្លាមពេលតោះអ្នកដឹងថាពេលដែលយើងចាប់ដើមរកស៊ីខាត់មានរឿងជាច្រើនណាស់ដែលប៉ះពាល់ហេតុអីបានខ្ញុំហ៊ាននិយាយបែបហ្នឹងទីមួយប៉ះពាល់ខ្លួនឯងទឹកចិត្តបាក់ទឹកចិត្តបាក់ទឹកចិត្តហើយទឹកចិត្តនោះសំខាន់ណាតើហ្នឹងទឹកចិត្តទី2ធនធានជាលុយកាក់ពេលខ្លះយើងនៅក្មេងយើងអត់មានទុនទេតែយើងពឹងទុនពីណាប្រកបណាគឺគ្រួសារអញ្ចឹងយើងនឹងអាចប៉ះពាល់ដល់ទុនគ្រួសារយើងមកច្រើនបាទទី3ក៏ប៉ះពាល់ដល់សេដ្ឋកិច្ចដែរបាទគ្រប់គ្នាតែងតែរលុយមកបន្តិចតួចរស់ស៊ីខាតរស់ស៊ីខាតគ្រប់បាទគ្រប់គ្នាខាតទៅសេដ្ឋកិច្ចគិតមិនអញ្ចឹងមិនថាសំខាន់បំផុតយើងត្រូវសួរខ្លួនឯងថាច្បាស់នៅហើយយើងនិយាយថាច្បាស់នេះមិនគាត់តែចេញទៅនឹងតែជោគជ័យប៉ុណ្ណឹងហើយយើងមានជំនឿចិត្តខ្ពស់ជាងមុនដែរហើយបូកសំជាមួយកត្តាផ្សេងផ្សេងជំនាញខ្លួនគេជួយទៀតដូចខ្ញុំនិយាយថាពេលតែកូវីដខ្ញុំមានរដ្ឋាភិបាលគាត់ជួយសម្រួលប្រព័ន្ធមកជ្រុងអានឹងជាកត្តាមួយល្អមែនទេអញ្ចឹងវាទៀមទាកត្តាច្រើនអញ្ចឹងនេះជាសារខ្លីៗហើយសង្ឃឹមថាអាចចែករំលែកទៅកាន់យុវជនបាទយុវជនជំនាន់ក្រោយក្មេងៗជាខ្ញុំឯណាខ្ញុំអត់និយាយអ្នកដែលអត់វ័យលើខ្ញុំទេព្រោះខ្ញុំរាល់ថ្ងៃក៏ខ្ញុំនៅតែបន្តរៀនសូត្រពីរៀមច្បងដែលគាត់បានធ្វើរឿងជាច្រើនមិនថារៀមច្បងដែលគាត់ធ្វើទៅជោគជ័យឬក៏គាត់ធ្វើទៅបរាជ័យគឺខ្ញុំឲ្យខ្ញុំបានរៀនសូត្រច្រើនណាស់ពីពួកអត់អីមូលហេតុដែលខ្ញុំអាចឈរជើងមកបានមកទល់ពេលនេះ
គឺខ្ញុំបានរៀនសូត្រប្រជ័យនិងជោគជ័យពីរៀមច្បងដែលគាត់បានឆ្លងកាត់ហើយគាត់ចែកម្លែកដូចគ្នាអញ្ចឹងយើងយកគំនិតហ្នឹងមកពិចារណាឲ្យរៀនសូត្របាទបាទហ្នឹងហើយអញ្ចឹងដោយសារពេលវេលារបស់យើងអស់ហើយអញ្ចឹងពេលនេះខ្ញុំនិងលោកដួងតារាបាទសូមថ្លែងអំណរគុណដល់អ្នកតាមដានកម្មវិធីទាំងអស់ដែលបានចូលរួមស្ដាប់ពីដបងទីមកឬពីកដាលទីមកអីក៏ដោយបាទនៅក្នុងកម្មវិធី35នាទីអំពីអាជីវកម្មដែលផ្សាយចេញពីផ្សារមួយបាត់កម្ពុជាអញ្ចឹងកម្មវិធី35នាទីអំពីអាជីវកម្មគឺជាវេទិកាមួយដែលប្រកាសអំពីអាជីវកម្មដែលមានគំនិតខ្លាំងច្បាស់ដិតអាចមកបង្ហាញខ្លួនចែករំលែកពីបទពិសោធន៍ក៏ដូចជាណែនាំអំពីគម្រោងអាជីវកម្មអំពីផលិតផលអីផ្សេងៗជូនដល់សាធារណជនរបស់យើងអញ្ចឹងពេលនេះខ្ញុំនិងលោកតារាសូមអរគុណនិងសូមជម្រាបលាបាទហើយវិថីហេរ៉ាក៏ធំសម្រាប់កម្ពុជា